បាទសួស្តីបងប្អូនមកថ្ងៃនេះមកសាកស្លខ្ទិះបាត់ដបងម្ដងយើងមានខ្ទិះដូងមានស្លឹកញមានពាំងត្រជាក់តាពាំងនេះយើងបានតាពាំងអស័យផ្អែមហើយយកមក តែដែរ យើងហាន់វាស្ដើងស្ដើងហើយចាំយើងច្បល់វាជាមួយនឹងរឌីស្ករប៊ីចេងដើម្បីឲ្យវាទន់បន្លែហើយហើយគ្រឿងគ្រឿងយើងមានគល់ក្រីម្ដេងលក្រូចខ្ជាយខ្ទឹមសហើយនឹងម្ទេសក្រហមតែយើងលួចថែមប្រហុកមកបន្តិចដែរដើម្បីបង្កើនរសជាតិតែងដៃយើងបានតែងដៃស្រែបងប្អូនហើយបន្លែវិញនេះយើងមានអឺត្រប់ត្រប់លង្កូគេហៅត្រប់ក្តរគោហើយនឹងខ្ទឹមបារាំងត្រប់ស្រួយស្ដែកបដោះអាស្ដែកគូហើយនឹងស្លឹកញតោះបងប្អូនមកចាប់ផ្ដើមមើលពីវិធីធ្វើដំបូងយើងដាក់ឆ្នាំងនិង ខ្ទិះដើម រំងាស់ខ្ទិះដើមដើម្បីឲ្យឲ្យវា ឡើង មានរសជាតិអញ្ចឹងយើងងាស់វាមកស្បក់សិនបងប្អូនរងចាំមើលបន្តិចទៀតណាឲ្យវាឡើងពុះឲ្យវាវាឡើងប្រេងបងណាយើងយើងរំងាស់ខ្ទិះនឹងឲ្យឡើងតខ្ទិះអញ្ចឹងហើយបានយើងចាប់ផ្ដើមដាក់គ្រឿងបងប្អូនគ្រឿងកោវកោវកទៅឲ្យឡើងឈ្ងុយឲ្យឡើងឈ្ងុយចាំចាំយើងថែមទៀតហើយមានអីទេគ្រឿងទេសមានតែប៊ីចេងស្ករទឹកត្រីប៊ីចេងអីហ្នឹង អានេះតិចទៅយើងដាក់ត្រី ចាំឲ្យវាឡើង ឲ្យឡើងក្រហមតិច ហមតិចចាំមានដាក់ត្រីត្រីឯងបញ្ជាក់បងប្អូនណាត្រីស្រែត្រីដៃស្រែ អូឈ្ងុយ ឥឡូវដាក់ត្រីចូលបងប្អូនវាឡើងឈ្ងុយហើយឡើងដូរពណ៌ឡើងហមហើយយើងដាក់ត្រីចូលដាក់ត្រីចូលហ្នឹងយើងមិនកូរខ្លាំងពេកទេបងប្អូនអើយតែដែងអូមកមមើលតែត្រីឆ្អិនយើងស្រង់ត្រីចេញសិនកុំឲ្យវាបែកសាច់ត្រីហើយវាបានយើងដាក់បន្លែម្ដង អូល្អអស់ អូគ្រឿងរួចឥឡូវវាត្រីយើងដាក់មកវា មកវាបែកសាច់ មកមកឆ្អិនហើយយើងកុំឲ្យបែកសាច់យើងស្រង់ត្រីសិនរួចចាំយើងដាក់បន្លែទៅវិញ បានដាក់ហើយក៏ដាក់ បន្លែមែនអីបងប្អូនតាពាំងយើងដាក់តាពាំងមុនដាក់តាពាំងងាស់ប្រហែលជាពីរពុះអីទៅចាំយើងដាក់បន្លែត្រប់ត្រប់មានត្រប់ស្រួយត្រប់អីហ្នឹងហើយស្លនេះ នេះដាក់កាហ្វេហើយ នេះដាក់តាពាំងហើយស្លនេះយើងចំណាយដូងយកមកពុះខ្ទិះហ្នឹងពីរផ្លែបងប្អូនអូ3ផ្លែ3ផ្លែបានបានខ្ទិះល្អបងប្អូនស្លខ្ទិះនេះយើងចំណាយដូង3ផ្លែបាទអរគុណបងប្អូន នេះ